រុស្ស៊ីបាញ់កំទេចរថភ្លើងដឹកសភាវុធ NATO ទៅឲ្យអ៊ុយក្រែនដោយការព្រមានអញ្ចឹងពេលនេះកងកម្លាំងរុស្ស៊ីបានបើកការវាយប្រហារលើរថភ្លើងមួយគ្រឿងដែលកំពុងដឹកសម្ភារៈយោធារបស់អង្គការ NATO ទៅឲ្យអ៊ុយក្រែនក្រសួងការបរទេសរុស្ស៊ីបានប្រកាសក្នុងសេចក្តីថ្លែងការណ៍ដែលផ្សាយដោយ RT កាលពីថ្ងៃសុក្រទី26ខែមេសាថាការវាយប្រហារនេះកើតឡើងនៅតំបន់ Adaksnoy ក្នុងសាធារណរដ្ឋប្រជាមានិត Donetsk ដោយប្រើយន្តហោះមីស៊ីលនិងកំភ្លើងធំដើម្បីបាញ់លើគោលដៅសេចក្តីប្រកាសដែលនោះបន្តថាយោធានិងគ្រឿងសឹកនៃអង្គភាពមេនិកទី67របស់អ៊ុយក្រែនក៏ត្រូវបានវាយប្រហារដែរខណៈពេលកំពុងរៀបចំការដាក់គ្រឿងសឹកលើរថភ្លើងនៅក្នុងទីក្រុងបាឡាលីយ៉ាក្នុងតំបន់ខាកូរបស់អ៊ុយក្រែនលើពីនេះក្នុងរយៈពេល24ម៉ោងចុងក្រោយកងកម្លាំងរុស្ស៊ីក៏បានបំផ្លាញកំភ្លើងធំ M777 ផលិតដោយអាមេរិកចំនួន5គ្រឿងកំភ្លើងធុនស្រាល105មីលីម៉ែត្រ M102 របស់សហរដ្ឋអាមេរិកចំនួន2គ្រឿងរ៉ាដា NATPQ50 របស់អាមេរិក1គ្រឿងកំភ្លើងធំ FA70 របស់អង់គ្លេស1គ្រឿងគេចាំមិនភ្លេចទេរុស្ស៊ីបានព្រមានម្ដងហើយម្ដងទៀតថាការដែលបរទេសផ្ដល់សិទ្ធិវុឌ្ឍទៅឲ្យទីក្រុងគីវនិងមិនអាចរារាំងទីក្រុងមូស្គូនឹងការសម្្រាច់នៅគោលដៅយោធារបស់ខ្លួនបានឡើយទុយទៅវិញវាមានតែអូសបន្លាយការប្រយុទ្ធនិងបង្កើនហានិភ័យនៃការប្រឈមមុខដាក់គ្នាដោយផ្ទាល់រវាងរុស្ស៊ីនិង NATO ប៉ុណ្ណោះយោងតាមការបញ្ជាក់ពីមន្ត្រីទីក្រុងមូស្គូការផ្ដល់សិទ្ធិវុឌ្ឍការចែករំលែកព័ត៌មានសម្ងាត់និងការបណ្ដោះបណ្ដាលកងទ័ពអ៊ុយក្រែនមានន័យថាប្រទេសលោកខាងលិចបានខ្លាចទៅជាភាគីជាស្ដែងនៃជម្លោះនេះរួចបាត់ទៅហើយទោះបីជាយ៉ាងណាក៏ដោយលំហូរនៃជំនួយលោកខាងលិចជួយដល់អ៊ុយក្រែនបានថយចុះគួរឲ្យកត់សម្គាល់ក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះគណៈសភាអាមេរិកនៅតែមើលមុខគ្នាមិនចំពាក់ព័ន្ធទៅនឹងតម្លៃ $61,000,000ដែលត្រូវបានផ្ដល់ទៅឲ្យអ៊ុយក្រែនប្រជាមិត្តជាទីមេត្រីអ៊ុយក្រែនថារុស្ស៊ីបន្តការវាយប្រហារលើហេដ្ឋារចនាសម្ព័ន្ធធម្មពលរបស់ខ្លួនមីស៊ីលរបស់រុស្ស៊ីបានវាយលុកលើទីតាំងធម្មពលនៅភាគកណ្ដាលនិងភាគខាងលិចអ៊ុយក្រែននៅថ្ងៃសៅរ៍នេះធ្វើឲ្យប៉ះពាល់ថែមទៀតដល់ប្រព័ន្ធធម្មពលដែលរងគ្រោះស្រាប់ខណៈកំពុងប្រឈមមុខនឹងការខ្វះខាតប្រព័ន្ធខែលការពារដែនអាកាសនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃសៅរ៍ទី27ខែមេសាឆ្នាំ2024បើតាម DTEK ដែលជាក្រុមហ៊ុនអគិសនីឯកជនធំបំផុតរបស់អ៊ុយក្រែនរុស្ស៊ីបានបាញ់ផ្លោងម្ដងហើយម្ដងទៀតមកលើទីតាំងធម្មពលដោយក្នុងនោះរោងចក្រធម្មពលកំដៅចំនួន4ក្នុងចំណោមរោងចក្រធម្មពលកំដៅចំនួន6ត្រូវរងការខូចខាតក្នុងពេលត្រឹមតែមួយយប់រដ្ឋមន្ត្រីនិយាយថាក្រុមសង្គ្រោះបានប្រយុទ្ធទប់ទល់ទៅនឹងភ្លើងឆេះខ្លាំងនៅទីតាំងធម្មពលជាច្រើននៃភាគខាងលិចតំបន់ Lviv និងតំបន់ Ivano-Frankiv ជាប់ព្រំដែនជាមួយប្រទេសប៉ូឡូញនិងរូម៉ានីការគ្រប់គ្រងទឹកនៅទឹកដីកំណត់របស់លោកប្រធានាធិបតី Zelensky គឺទីក្រុង Krivirit ត្រូវបានរំខានបន្ទាប់ពីការវាយប្រហារលើរោងចក្រធម្មពលតំបន់ Dnipropetro ភាគកណ្ដាលមេបញ្ជាការកងទ័ពអាកាសអ៊ុយក្រែនថាកងកម្លាំងបានបាញ់ទម្លាក់មីស៊ីល21គ្រឿងក្នុងចំណោម34គ្រឿងគូបញ្ជាក់ថាគ្មានការបញ្ជាក់ឈ្មោះទីតាំងណាមួយដែលរងការវាយប្រហារនោះទេដោយអាជ្ញាធរនិយាយថាវាជាវិធានការសន្តិសុខដ៏សំខាន់មួយដើម្បីទប់ស្កាត់រុស្ស៊ីពីការវាយដំឡៃយ៉ាងឆាប់រហ័សលើផលប៉ះពាល់នៃការវាយប្រហាររបស់ខ្លួនជារឿយៗរុស្ស៊ីតែងតែច្រានចោលនៅការចាត់ប្រកាន់ថាកំណត់គោលដៅលើហេដ្ឋារចនាសម្ព័ន្ធឬជនស៊ីវិលប្រជាមិត្តជាទីមេត្រីអេរ៉ង់ថានឹងដោះលែងក្រុមនាវិកនៃកប៉ាល់ដែលមានទំនាក់ទំនងជាមួយអ៊ីស្រាអែលប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍នៅថ្ងៃសៅរ៍នេះថារដ្ឋមន្ត្រីការបរទេសអេរ៉ង់លោកហូស៊ីនអារ៉ាប់ឌុលឡាហ៊ីននិយាយថាក្រុមនាវិកបើកប៉ាល់ដុតទង់ជាតិព័រទុយហ្គាល់ដែលត្រូវបានខុតខ្លួនទៅពាក់ព័ន្ធទៅនឹងបញ្ហាមានទំនាក់ទំនងជាមួយអ៊ីស្រាអែលត្រូវបានផ្ដល់សិទ្ធិឲ្យដោះស្រាយតាមរយៈកុងស៊ុលហើយអាចនឹងដោះលែងឲ្យមានសេរីភាពឡើងវិញនេះបើយើងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី27ខែមេសាឆ្នាំ2024កាលពីថ្ងៃទី13ខែមេសាកងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់បានចាប់ឃាត់កប៉ាល់ដឹកកុងតឺន័រ MSC Aris ជាម
មួយនិងនាវឹកមួយក្រុមមានប្រហាក់លើអាគីកុងស៊ុលនៅស្ថានទូតរបស់ខ្លួនក្នុងទីក្រុងដាម៉ាស់ប្រទេសសេរីក្នុងចំនួនតាមទូរស័ព្ទលោកអាមីរ៉ាប់ដុលឡាហ៊ីនបានប្រាប់សំភារគីព័រទុហ្កាល់លោកផូឡូរ៉េងហ្កែលបញ្ហាមនុស្សធម៌នៃការដោះលែងនាវឹកកប៉ាល់នោះគឺជាក្តីកង្វល់យ៉ាងខ្លាំងចំពោះយើងដោយគ្រាន់តែថានឹងប្រកល់ការងារនេះទៅឲ្យឯកអគ្គរដ្ឋទូតរបស់ពួកគេនៅទីក្រុងតេហេរ៉ង់ប៉ុន្តែប្រព័
Jinping ไต้หวันบันเรียกการพิสกรรมเพียบยุทธิจันทร์ในกบฏดันก็ขลุ่นกลอยรถมนตรีกาบรเตอเมริกจะเจนปีติกรงเปกังไต้หวันบันเรียกการอัมพีการทัวร์สกรรมเพียบยุทธิจันทร์ในกบฏดันก็ขลุ่นเนื้อไงสันนิโดยยุนฮอดับปีเกรงบันฮอชลองดันบันตัวเมสยานในจรอสมุทรไต้หวันอมลองดำเนินตัวสนักเกตเนื้อไอประเทศจันทร์ปนมันฉน้ำจังกรอยนี่ไต้หวันบันนังกำปองประชมสมเพียรกันแต่คลังแรงคลังแหลงเตียงภายในนโยบายหนึ่งยุทธิปีสำนักตีกรงเปกังได้จัดตกแดนก่อนนี่เจียตึกใดระบบประเทศจันทร์ก
ประชุมสตีปีดมบอนกาซาขนงตีกรงอริยาไม่ดักนอมปาเลสตินโลมามูดอับบาสนังมันไตรธนาดักนอมอันตรจิตมวยจำนวนกรงตัดดอลตีกรงอริยาขนงสัปดาห์นี้สำหรับกิจพิพิษาเดินเมียนบำนองจำรนกิจปรุงเปลี่ยนสันติภีบสำหรับดมบอนกาซาแนวค้างกล่าวกิจประชุมในเวทีกาเซตเกจพิพบโลกในประโยชน์ตามการจัดสรรโดยตีพนิงเงซาโปลเมียนอร่อยเตอร์ในทั้งไอซาวตีมาเผยเป็นปีใครไม่สาชนำปีปวดมาเผยบุญรถมันไตรกาบอร์เตสเอซิปโลเบิร์กแบรนดีบานปรับสนิษฐ์ซาโปลเมียนขนมตีกรองอริยธาจึงมีตัวอังสำคัญสำคัญในขนมนี้หายสังเกตถ้าการพิพิษาอาเชียนจะปวดตรกดำเนินการซับซ่าขณีหนึ่งซันติพีบจำในปฏิวัติมนุษย์โทษในกาซาหนึ่งมีขนมอุดเบียบเรียลูกแบรนดีนิเจธาหนึ่งเตอร์ตีโนดัมไบท์เฟอร์ปัจจุบันพีบมอนไตรเดลมกโจรูมกรอยกับพิพิษาอาริบจัมโดยเนื้อสมรสมรูลเอซิปในอิสราเอลการปิดให้สกสปดานีขนมกัดขัดคำปรังแปรดัมไบบรรจบสังเกตในกาซาหนึ่งประกอบจำนับขมังอิสราเอลเดลนูซาซอลมกเวงกูบัญชีถ้ารถมันตรายกาบอร์เตอเมริกลูกแอนโทนีเพลงกันหนึ่งโจรูมกิจประชุมจิมุยไม่ดึกนอมขนองดับบอนโรเมนในยุรถมันตรายกาตารถมันตรายกาบอร์เตอเมริกาซาอุดิปริอังมัจจาโอมองหนึ่งกรมมันตรายในประเทศบาเรนพองได้ประชิมจิตติมันตรายเตียตรงตัวหนึ่งโปรเมนในกระตือบ้านบรรจบไทยมันนึกบรรจบกระสมแคนตายาไพโตไกรโรเมนเปียเป็ดเลือดลวกฟักหันโดยประกาศนามุยสมประชิมอาชีพใส่ให้กระสมจุจจอยและยัง subscribe ได้ใบตัวบ้านวิดีโอทำไมบันแทมติดสมออกก้นนังสมจุมเรียบรี